ាត់ធ្លាប់លេងតែ mobile ហ្នឹងហើយគាត់ទុនគាត់ទៅមានលេងណាហ្នឹងហ្នឹងតែបានលេងមកខ្ញុំបានម្ដងពីរដងណាដូចតែគ្នាហ្នឹងអូលេងមកខ្ញុំហើយអ៊ីនធឺណិត slow តែ slow ហើយលេងវាច្រើនអាវាក់វាខ្សាច់ហ៎ទៅលេងវាក់ហ្នឹងទៀតអង្កប់អឺគាត់ថាលេងហ្នឹងរស់បានយូរលេងវាក់នេះចុះងាប់ចុះងាប់អត់ចាំមកគាត់ចាញ់មកចោលហើយចោលហើយអ៊ីនធឺណិតល្អលេងណាអូបានយូរអំពីមួយហ៎យ៉ាបានអំហ្វយណាអ៊ីនធឺណិតធ្វើស៊ីអឺអត់មានមនុស្សហ្នឹងអូអំហ្វយនេះម្ដងទៀតប្រូតែខ្ញុំអំហ្វយម្ដងទៀតបាទបងយកទៅខ្ញុំដៅឲ្យគ្រាប់នឹងមានស្រាប់កាន់អ៊ីនធឺណិត slow ធ្វើម៉េចឡើយនេះអូនៅនេះមានជើងមានដៃកាន់មួយដៃកាន់ខ្ញុំបានដល់2ហើយយកពីខ្ញុំមកយកភ្លើងសិនទៅពីរូបមកតបាយទៅហើយដឹងតាបាយហើយបាទបាយបាយលឿនលឿនវិញហ្នឹងខ្ញុំចឹងយកបាយចាំកាលទៀតតែគាត់ធៀបមុនទុកមួយហើយហើយយើងបាយហើយទៅអានលេងហ្គេមបន្តរហូតមកខ្ញុំអត់តបាយឆ្អិនហើយគាត់នៅចាំប្អូនមកសិនខ្ញុំក៏អត់បាយហងបាទបាញ់កាញ់មកយកនេះនៅប្រូយកនេះនៅនេះមកយក M4 យកទៅយកច្រើនពេកខ្ញុំស្រួលគេបាញ់ងាប់តែសាលអឺមិនកតុយមកសែតបាទលេងដល់ម្ល៉េះខ្ញុំមាន M4 មួយអ្ហ៎ខ្ញុំយកនេះពីខ្ញុំអឺដៃកាន់ខ្ញុំដៃកាន់ត្រូវការបង់ត40ខ្ញុំមាន2ដើមតបង់តលឿនមែនដឹងលឿនលឿននេះទួយដាច់អ៊ីនធឺណិតបាត់ទេណាអាមិនវាអាមិញចប៉ួយហ្នឹងអាដូចចប៉ួយចប៉ួយមិនបងអឺចោលអាបង់តយ៉ាងខ្មៅខ្មៅហ៎នឹងហើយអាបងតតែមានអាមួយស្មើត្រង់អាមួយទៀតមានចពួយអូហ្នឹងកោងមានចពួយមកស្រីថ្មីកាស់កាស់ស្អីស្អីស្អី G A G ស្អីនោះអេកើហើយបងអេកើកាស់របស់ Samsung របស់វាមិនដាក់អអសជីស្អីគេមិនចេះ3 3អសហ្នឹងហើយ A A G A K G អូនឹងក្លែងមិនលឹកហើយមានមួយដល់លើខ្វាច់បាត់ហើយតលន់ស្អាតបងបុកលលឿងងុំហ្មងងុំតែនៅចាញ់ iPhone ដែរអត់ដូច iPhone នៅចាញ់បាត់ស្រាប់ហើយអត់ទេងុំមកដល់ iPhone ខ្ញុំធ្លាប់លេង PUBG ដាក់កាសហ្នឹងដល់ពេលមកដាក់អាកាសធម្មតាបបាក់ស្ដាប់ស្ដាប់ជើងមែនតើអាមួយ surround sound surround sound វាវល់ជុំយើងអាមួយទៅកាសយើងធម្មតាខុសគ្នាតែឃ្លាំងគាត់ជាមានមនុស្សឯឃ្លាំងនោះមានបាញ់គ្នាមិនអាប់នៅបណ្ដោយតាមអ៊ីនធឺណិតនេះមកដាក់ដូរដាក់អឺរ៉េសូនរ៉េសូនរ៉េសូនអូយរ៉េសូននេះរ៉េតែជួយចិត្តអារ៉េសូនណាអូមានម៉ូតូអូមែន
ូមានមនុស្សក្នុងឃ្លាំងតែទី1ឃើញបងឃើញឃើញបងឃើញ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 អឺអើយនោះណាបិទបាត់បិទទៅកន្លែងទៅកន្លែងមកហ្វេរុំហ្នឹងហើយចាំអ៊ីនធឺណិតសាំជួយមើលនៅក្បាលខ្ញុំនោះដាក់លេខ1បាទដាច់តាចុះគឺពីរនាក់នោះយ៉ាងបើ3ទៀតពងអត់ឈាមអូសិលរបស់ល្អល្អមកគូតអង្វងគូតហមកគូតបងខ្សែលឿនទៀតនេះអត់មានគុន3 1គុន3អត់យកហើយបងឯងមានតែគ្រូចឯងច្រើនតែកោកាយតែគ្រូចឯងតាបខ្ញុំពេញបាត់ level 3ពេញទៀតអូនេះមានការយកការប្រើសិនអូ M4 វា skill low ទៀត M4 វា M4 មានកតុយឯងខ្ញុំបាត់កតុយទៅណាអត់មានកតុយខ្ញុំទាំងនេះមានទីចូល skill គុន6ឯងគាត់ຕ້ອງដាក់គុន6ទៀតអត់មានទុយកាញ់កាញ់ខ្ញុំណាសាក់សពអាលេខ1ទៅដល់ណាវិញពេលសាក់សពលេខ1ចឹងអូននេះអូនេះក៏ទុយអំ4អូនេះមានតៃឡែនមានក៏ទុយអត់មានក៏ទុយកាទៀតខ្ញុំតៃឡែនអត់មែនបងបាទខ្ញុំដាក់ហើយទៅខ្ញុំដាក់ហើយទៅអត់ដាក់ហើយតែចឹងតែខ្ញុំមកកតុយកាអង្កាញ់កាញ់អត់មានអូនេះក៏បើ3មួយទៀតអូស្គាល់ផ្លិចយកហឺគ្រាប់បៃអូអូយកនេះខ្ញុំ6គ្រាប់ពេលគ្រាប់នេះអត់មានកតុយកាអង្កាញ់កាញ់ចឹងតែយើងដល់លើហើយនៅក្រោមមើលទៅស្រួលហើយនេះទៅចូលហើយអូកាសៃឡែនអំវ៉សៃឡែនអេមខ្ញុំសុំដៃអេដ្រាក់ទូលវិញអាមិញយើងឡោដល់ដាក់ត្រូវម៉ានក្របដួលអាពួកហ្នឹងមិញខ្ញុំឃើញបាញ់អត់បាញ់ឃើញវាតែបាញ់វាអត់កើតបាញ់អត់ត្រូវអំបាញ់ទៅវាហត់ទៅណេះហត់ទៅណោះនិយាយថាឃើញអាកតុយកាកាញ់កាញ់ទៅខ្ញុំផងហ្នឹងហើយបងអីស្រូននៅហ្នឹងតើទៅណាស្រូននៅយើងហ្នឹងស្រូនណោះអើខ្ញុំឡើងមកលើភ្នំហ្នឹងរត់ដល់លៀនមែនឬកុំចូលក្នុងពេកទាញតាមជើងស្រួលហ្នឹងហ៎កដាវាហូរឡែក cover សិនម៉
យមកឲ្យ idol បတ်បတ်មិនទៀតលោកព្រះចូលបတ်មិនទៀតបងគាត់អារឿងនេះយើងនៅក្លុកហ្នឹងល្អតាមិញមានក្របបាយអត់ទុកហៅឡើង cover ទៅក្របបាយលឺតែជើងខ្លាំងវើយទុយទុយវាយទៅជើងខ្លាំងវើយទៀតអត់បានទេលេងទៅអីគេពងអត់លេងហើយលេងទៅទៀតតារាវត្តលេងអីចុះអឺយើងបានមន់ហើយអឺអូត្រប់នេះខ្លាំងខ្ញុំចាំចាំបាញ់ពួកត្រប់ស៊ីស៊ូស៊ីត្រប់ប៉មអឺវានោះលើកនៅលើប៉មអ្ហាលើប៉មវានៅលើប៉មហ្នឹងបងឃើញបងឃើញវាគើពេកខ្ញុំបាញ់ស្អីបយបយបាំងបាញ់ស្នេតមែនហ្នឹងហើយនឹងវាចោះបាននឹងវាចោះក្របបានហ្នឹងតាមបងវារេពេកបាទនុកមែននុកមែននុកតែពួកនោះស៊ីចាក់ទៅបែបពួកនោះមកស៊ីត្រប់ហ៎អូរត់រត់ចោះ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 ឯងពីពួកដាក់ឈាមវាចូលហើយអូយូនៅយ៉ាយូននៅខែសូនវាបោះស្មោកមែនវាយវាខ្ញុំអ្នកគ្រប់អូយូននៅខែសូនយូននៅខែសូនហូចចូលសូនបាទអត់ប្រចាំពីខ្ញុំតាំងសូនវិញវាទៅដល់ណាបាទនោះវានៅឡើងថ្មខាងមុខនោះងោងាប់ហើយងាប់ហើយងាប់ហើយចំតិចបានលេខ1ទៅតក4នាក់អីសមម្នាក់ណាសមម្នាក់ណាអូវាឃើញលេខ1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 ជោគលេខលេខ1ផែផែជាគ្នាវាអូនៅសាននោះផ្សេងយីណោមើលសបួរមិនដៃផ្សេងមិញមិញបាញ់វាដាច់ហ្មងហ៎ដាច់មើលខាងផ្ទះខាងផ្ទះមើលខាងផ្ទះនោះអូខាងលើខាងលើមើលអស់ហើយខាងលើខាងលើមានអូនហុងតាមវិញហុងទេហើយងាប់ទៅតាមបាញ់មិញអូអូអានោះអានោះហុងទេហុងទេហុងទេមើលទៅបបាយចាំការលេងទៅហុងទេណាគប់អត់ទេខ្ញុំពងបោកបបាយយកបោកយកបោកយកអូខេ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 ពួកដៅលេងបានលេងបានលេងបានហឹមអូនោះអូណែអូហូញោមម៉ែមកកា103ម៉ែត្រកន្លែងកោះឈើកន្លែងកោះ103ម៉ែត្រ103ម៉ែត្រមិញអូ2ខៀលបាន2ខៀលខ្ញុំអូខ្ញុំអ្នកបើហៅទៀតមិញបាញ់ខ្ញុំរត់បាញ់ខ្ញុំរត់